ចង់សូមលោកគ្រូភ្លេងបាទតាស់លោកបាអរលោកបាពីថងគុណណាបាទ ចង់លោកបាបានតាមពីតំណែងប្រកាសបានហើយបងប្អូនទៀតណាប៉ុន្តែឡើងនេះបានបាទឡើងទៅគាត់លោកបាប្រាប់មហាបាថាខ្វះទឹកលោកភ័ក្រជូនលោកបាចង់សូមលោកគ្រូភ្លេងរកទឹកជូនលោកបាផងគុណ Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn
ទឹកនេះបានប្រកាសមិនហើយកូនអង្គគ្នាទេណាប៉ុន្តែមកបាទជួលលោកបាទទៅយកជួលលោកបាលោកបាមានសថាសរាយពេញខ្លួនអញ្ចឹងសូមលោកគ្រូភ្លេងផាត់សរាយជួលលោកបាផងទេណាបាទ Ayo, junung.